នៅក្នុងរូបវង្គថ្ងៃអង្គារទី31នៃខែឧសភានេះនាការឆ្នាំទាំងបុណនេះសូមជោស្តាប់អត្ថបទនេះដើម្បីប្រកាសទុកជាមុនការប្រកបការងារប្រចាំថ្ងៃរបស់ជើងមេណេម្នាក់តាំងតែពឹងផ្អែកលើការខិតខំប្រឹងប្រែងយ៉ាងស្រស្រាក់សរស្រាមរបស់ជើងក្លាស់និងសំណាងរបស់ជើងក្លាស់យកមកប្រគួលផ្សំចូលគ្នាប៉ុន្តែ គប្បីចាំថាសម្ណាងនឹងកើតមានបន្ទាប់ពីការខំប្រឹងប្រែងតស៊ូពូពីររបស់អ្នកខាងក្រោមនេះគឺជាការទូទីបន្តិចបន្តួចតាមរយៈឆ្នាំគំណានរបស់អ្នកឆ្នាំជូតរលអាជីវកម្មឬកិច្ចការងារប្រកបរបរចិញ្ចឹមជីវិតនិងដំណើរការដោយរលូនมันមានឧបសគ្គអ្វីមករាំងស្ទះនោះទេហើយជំនួយរបស់អ្នកនឹងរីចម្រើនខ្លាំងឡើងៗដោយការខិតខំប្រឹងប្រែងបន្ថែមរបស់អ្នក រីឯត្របសម្បត្តិមិនមានការខាត់បងទៅលើការងារអ្វីឡើយផ្ទុយទៅវិញអ្នកនឹងទទួលបានប្រាក់ចំណេញច្រើនពីការវិនិច្ឆ័យរបស់អ្នកចំពោះសុខភាពផ្នែករាងកាយមានសភាពល្អប្រសើរมันមានជំងឺដង្កាត់ធ្ងន់ធ្ងរដែលបង្កជាការប្រួយបារម្ភអ្វីឡើយឆ្នាំរងមុខរបររកស៊ីរបស់អ្នកมันមានអ្វីជាបញ្ហាទេព្រោះរសៃរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺមានលៀបសំណាកពោះខាងផ្នែកត្របសម្បត្តិ ប្រាជ្ញចំណេញកានឡើងជាបន្តបន្តជំណេញឯសេចក្តីស្នេហាវិញមានភាពចោះសម្រងគ្នាជាមួយដៃគូនិងចេះយល់ចិត្តគ្នាចំពោះសុខភាពវិញមិនសូវជាល្អប៉ុន្មានទេព្រោះអារម្មណ៍និងចិត្តចេះតែគិតច្រើនខ្វល់ខ្វាយច្រើនដូចនេះអ្នកគួរតែបន្ធូរអារម្មណ៍ឲ្យស្បើយពីទុកកង្វល់ខ្លះគួរកុំគិតច្រើនពេក ចំណាំសំញរកការងារឬអាជីវកម្មរបស់អ្នកនឹងមានអ្នកចាំជួយទ្រទ្រង់ឲ្យឈានដល់ត្រើយនោះក៏ពិព្រោះតែអំពើល្អរបស់អ្នកទៅកាន់អ្នកដទៃជាពិសេសមានមិត្តភ័ក្តិចាំគាំទ្រចិនិច្ចរីឯទំអ្នកតំណងស្នេហាវិញនឹងធ្វើត្រឡប់មករកភាពសុខដុមរមនាដោយដ ாம் បន្ទាប់ពីមានភាពប្រកបរកកបន្តិចបន្តួចនៅក្នុងគ្រួសារចំពោះសុខភាពប្រចាំថ្ងៃរបស់អ្នក ត្រូវតែមានភាពប្រុងប្រយ័ត្នខ្ពស់បន្តិចទើបជាការល្អឆ្នាំប្រការសម្ណាំងល្អក្នុងការប្រកបរបរប្រចាំថ្ងៃចាប់ផ្ដើមលេចឡើងបន្តិចម្ដងបន្តិចម្ដងមានន័យថាចំនួនរបស់អ្នកនឹងមានភាពរីកចម្រើនភាពសម្បូរបែបសម្បូរសប្បាយសម្បូរសម្បត្តិកំពុងតែរត់មកកាន់ខ្លួនអ្នកកាន់តែចរើនឡើងចរើនឡើងកត្តាខាងលើនេះបានធ្វើឲ្យអ្នករស់នៅអស់ទុក្ខកង្វល់ ពិសេសសម្រាប់របស់អ្នកនឹងប្រែជាស្អាតទ្វេដងចំពោះសុខភាពអ្នកវិញមានការព្រួយបារម្ភបន្តិចនិងមានអារម្មណ៍ថាហត់នឿយបន្តិចតែប៉ុណ្ណោះអ្នកគូតែព្យាបាលលេងកិច្ចការខ្លះខ្លះដើម្បីជួយដល់ប្រព័ន្ធរាងកាយរបស់អ្នក